បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីមួយបាទមកជម្រាបជូនដែលមានចំណងជើងថាប្លែកអារម្មណ៍បាត់ថ្មីរបស់នីកូលទទួលបានការចាប់អារម្មណ៍ជាខ្លាំងទាំងសាច់ភ្លេងនិងឈុតសម្លៀកបំពាក់ដែលច្នៃដោយក្រមាខ្មែរបាទមុនចូលទស្សនានឹងតាមដាននៅព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទតារាចម្រៀងដ៏ល្បីឈ្មោះប្រចាំផលិតកម្មរស្មីហងមាសលោកនីកូបានចេញបទថ្មីជាបន្តបន្ទាប់ហើយទទួលបានការគាំទ្រជាខ្លាំងពីសំណាក់មហាជនក៏ដូចជា Friend Friend ព្រមទាំងបានរំលេងកំសាន្តអារម្មណ៍យ៉ាងសប្បាយរីករាយទៀតផងនោះតើឡែកកាលពីម្សិលមិញនេះផលិតកម្មរស្មីហងមាសទើបតែបង្ហោះវីដេអូថ្មីរបស់លោកដែលមានទាំងបទភ្លេងខ្មែរបញ្ចូលជាមួយភ្លេងសម័យកាន់តែធ្វើឲ្យបទចម្រៀងមួយនេះកាន់តែមានភាពទាក់ទាញមួយកម្រិតទៀតចំពោះក្បាច់ថ្មីរបស់លោកនីកូនេះពិតជាគួរឲ្យចាប់អារម្មណ៍ជាខ្លាំងព្រោះមើលទៅក្បាច់រាំបែបប្លែកៗបទចម្រៀងរបស់លោកនីកូមានចំណងជើងថាទៅត្រង់ពិតជាពីរោះនិងមានការចាប់រាប់អារម្មណ៍ជាខ្លាំងទាំងក្បាច់រាំនិងកាយវិការនៅក្នុងវីដេអូទន្ទឹមនឹងនេះក៏មានបងប្អូនជាច្រើនបានចូលរួមសម្ដែងនៃការសរសើរដែលលោកបានយកបទភ្លេងបុរាណមកដាក់បញ្ចូលគ្នាជាមួយនឹងភ្លេងសម័យធ្វើឲ្យបទភ្លេងមួយនេះពីរោះប្លែកតែម្ដងយ៉ាងណាមិញគ្រាន់តែផលិតកម្មរស្មីហងមាសធ្វើការផុសបានមួយថ្ងៃប៉ុណ្ណោះមានអ្នកចំនួនអ្នកទទួលទស្សនាជាច្រើនដល់ជាង100,000អ្នកឯណោះបាទបន្ទាប់ពីលោកនីកូលបាទបញ្ចេញសំនៀងនៅរស្មីហងមាសមួយបាត់បាទធ្វើឲ្យអ្នកគាំទ្របាទជាច្រើនដល់សរសើរថាពីរោះមែនទែនបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា